rừng mà tọa mà bẹp bòn những rừng lục chấm tiêu hôn xin nát quạt bàn và đằng lục phanh mà nè bà lục chấm tiêu hôn xin nát quạt chia ôn xong đách đại chú thì chúa rất mình trai này với chiên là chạm Campuchia bà mình chẳng bà ấy ta chua chấm môi nè nát ta chua chấm môi ôn xong đách đại chú bà ờ to rồi mà bà lấy mỡ ăn ăn bò miên nâng giang mấy mỡ chìa tru tru bán này bà bà អគ្គលោកកញ្ញុជម្រាបសួរបងប្អូនប្រិយមិត្តជនទាំងអស់បានជៀបថាកាលពីថ្ងៃទី8ខែកក្កដានេះលោកជំទាវហ៊ុនស៊ីណាតដែលត្រូវជាប្អូនស្រីរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីបានប្តឹងលោកផៃវណ្ណៈនឹងពីបទញុះញង់បង្កភាពពុកវោតាមមាត្រា 444 មាត្រា444នៃក្រមព្រំពំតន់លោកជំទាវទៀមទៀបបីចំណុចបាទដែលជាសំណូមពររបស់លោកជំទាវខាងក្រោមនោះគឺចំណុចទី1សូមឲ្យមានការចោទប្រកាន់ឃាត់ខ្លួនឬចាប់ខ្លួននិងឃុំខ្លួនឈ្មោះផៃវណ្ណៈដើម្បីផ្ដន់ទាទោសឲ្យធួនតាមច្បាប់ទី1បាទទី1ហើយទី2លោកជំទាវគាត់បង្គាប់ឲ្យឈ្មោះផៃវណ្ណៈនឹងសងសហ៊ុយជំងឺចិត្តចំនួន200លៀន200លៀនរៀលបាទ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 200លៀនរៀលសំចិត្តបន្តទៀតបាទហើយសំទី3នោះលោកជំទាវគាត់សូមឲ្យដាក់ទោសទណ្ឌបន្ថែមតាមក្រមព្រំប្រទានៃព្រះរាជាណាចក្រកម្ពុជាបាទបាទនឹងគាត់សនុំពរ3ចំណុចហ្នឹងទៅផ្នែកតុលាការក៏ដូចជាផ្នែកមន្ត្រីអនុវត្តច្បាប់បាទបាទតាមពិតលោករដ្ឋាខ្ញុំឃើញព័ត៌មាននេះដែរ ការពីកន្លងទៅប្រហែលថ្ងៃមុននេះបាទបាទតោះមកលោកជំទាវក៏បានឡាយតទៅវិញមានអ្នកមើលរហូតដល់ប្រហែលដូចជា30សិបខេបាទរហូតដល់50ខេរហូតដល់បងប្អូនមួយចំនួនដែរដែលគ្រប់គ្រងលោកជំទាវនោះយកវីដេអូនឹងទៅផ្សាយបន្ថែមទៀតខ្ញុំគិតថាចេះលោកផៃវណ្ណៈក៏ខ្ញុំស្គាល់ដែរប៉ុន្តែមិនជ្រៅជ្រះអីទេ ប៉ុន្តែក្នុងនាមគាត់មានសារព័ត៌មានមួយហើយគាត់និយាយព័ត៌មានមួយនៅកន្លែងណានោះជារឿងរបស់គាត់ហើយខ្ញុំមិនមែនថាហេហេតុអីបានសារព័ត៌មានយើងនិយាយសារព័ត៌មានដូចគ្នាមិនមែនទេខ្ញុំនិយាយនេះជាព័ត៌មានដំណឹងរវាងលោកជំទាវហ៊ុនសែនដែលជាប្អូនបង្កើតរបស់សម្តេចនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដាក់ពាក្យប្តឹងទៅលោកផៃវណ្ណៈ ដែលធ្វើប៉ះពាល់ធ្វើឲ្យប៉ះពាល់កិត្តិយសលោកជំទាវបរហាគេលក្លាក់ធ្វើឲ្យគាត់ក្តៅក្រហាយហើយលោកជំទាវជាអ្នកធ្វើបុណ្យធ្វើទានដែរបាទហេតុអីបានទៅចឹងប៉ុន្តែគេនិយាយមួយចំនួនហ្នឹងលោកផៃវណ្ណៈបាទពេលគាត់ឡាយមកដល់ដូចគេហៅថាមុខគាត់ចឹងមកបាទដូចស៊ីសាច់ហត់ឈាមជាមួយអ្នកណាចឹង បាទគាត់មិនដែលមើលទទួលសាប់គាត់ទេបាទគាត់មិនដែលមើលខមមិនទេរាល់គាត់ផ្សាយម្ដងៗឡាយម្ដងៗនៅក្នុងផ្ទះគាត់ខ្ញុំមើលទៅដូចក្នុងផ្ទះទេមិនមែនស្ទូឌីយោទេបាទគូឡាយបើថាព័ត៌មានខំឲ្យខំទៀតបាទតាមខ្ញុំដឹងលោកផៃវណ្ណៈក៏ជាមន្ត្រីប៉ូលីសដែរកាលពីមុនបាទកាលពីអតីតបាទអតីតហើយគាត់ក៏ជាមន្ត្រីប៉ូលីសហ្នឹងខាងផ្នែកព្រំប្រទាននะระเบียบจับจ่าระเบียบไม่ระเบียบโยดิการទៅរបៀបរបៀបទុកដីការរបៀបមិនហើយខ្ញុំក៏មានអុកញ៉ាមួយចំនួនបានប្រាប់ខ្ញុំច្បាស់ណាស់លោកផៃណាស់ប៉ុន្តែនេះជារឿងរបស់លោកខ្ញុំបានត្រឹមតែនាំសារតែប៉ុណ្្នឹងទេហើយខ្ញុំក៏មិនមែនថាបរហាគេលោកទេនេះជាធៀបពិតដែលខ្ញុំលឺពីប្រជាពលរដ្ឋលឺពីអុកញ៉ាផ្ទាល់នឹងត្រជាបាទផ្ទាល់នឹងត្រជាតែម្ដង អញ្ចឹងជុំវិញរឿងនេះទុកឲ្យច្បាប់គាត់ធ្វើកិច្ចការទៅទុកឲ្យលោកផៃវណ្ណៈគាត់ពឹងពាក់មេធាវីរបៀបម៉េចហើយធានឹមនឹងតាមដានព័ត៌មាននេះខ្ញុំមិនកាន់ជើងអ្នកណាទេសំបីលើកជំទាវក៏មិនមែនខ្សែស្រឡាយខ្ញុំដែរហើយលោកផៃវណ្ណៈក៏មិនមែនបងប្អូនខ្ញុំដែរបាទតកូលខ្ញុំតកូលខ្សែមេហេតកូលជុំការតកូលដូចគ្នាក៏មិនមែនសាច់ឈាមតែមួយដែរបាទខ្ញុំខ្មែរអង្គរសុទ្ធបាទ ខ្ញុំដើរទៅធ្វើបុណ្យទេខ្ញុំមិនដែរជេរលោកទេបាទខ្ញុំអត់ដែរជេរលោកទេបាទអង្ការមុនលឺថាមានបញ្ហាជាមួយលោកម្ដងមិនចឹងទេបាទបាទឥឡូវទុកឲ្យការងារនឹងប៉ុន្តែបន្ទាប់មកឃើញគាត់សុំទោស
chia sẻ thì nãy đây bà anh em cá chua chua nó bao lúc cá bao khịa nó bao lúc cá ôm nốt nó bao lúc ní nhom khơi chẳng mình thay được nhom khơi nẹt khắc cô kia như vậy chẳng đây bà chẳng chung với những chuyện này tục ai bà con chưa bắp con thưa ca nữa bà chung với những chuyện này tục ai bà con từ la ca con nè chặt chay để tam ca cua bà ជម្រាបសួរអ្នកនាងកញ្ញាជាទីស្រឡាញ់នាងខ្ញុំអែនណាមកពីសហគ្រាសវត្តមរុំខ្មែរធម្មជាតិបច្ចុប្បន្ននេះយើងសង្កេតឃើញថាបញ្ហាសលាក់មិនត្រឹមតែកើតឡើងចំពោះមនុស្សវ័យចាស់ជរាប៉ុណ្ណោះទេមនុស្សដែលមានវ័យចាស់ពី20 ឆ្នាំឡើងទៅក៏ប្រឈមនឹងបញ្ហាសលាក់នេះដែរហើយមូលហេតុដែលបណ្ដាលឲ្យមានជំងឺសលាក់ដោយសារការធ្វើការធ្ងន់ការប៉ះទង្គិចជំងឺធាត់សលាក់ដោយសារឱកាសឈមនិងវ័យចាស់ជរា វត្តមរុំអាចជួយលាងសម្អាតស្ករខ្លាញ់អាស៊ីតជាតិពុលនៅក្នុងរាងកាយលោកអ្នកវត្តត្រីងោលខ្មៅមានសារធាតុប្រឆាំងអុកស៊ីតកម្មគឺជាសារធាតុដែលអាចកាត់បន្ថយការខូចខាតនៃកោសិកាដែលបណ្ដាលមកពីរ៉ាឌីកាល់សេរីនិងអាចផ្ទុះប្រព័ន្ធភាពស៊ាំថែមទាំងបង្កើតសកម្មភាពជាសាររបួសបានលឿនជាងមុនវត្តរមៀតក៏មានសមាសធាតុប្រឆាំងអុកស៊ីតកម្មគឺជាសារធាតុដែលអាចកាត់បន្ថយការខូចខាតនៃកោសិកាដែលបណ្ដាលមកពីរ៉ាឌីកាល់សេរី
sống cùng ở sân khấm hãy tiếp tục mở lấy tựa sắp đang bắt đầu bọn nơi lưu ý kỳ này rưu chạy tạm bảo sáng rồi bắt tầm bộ Facebook phía sạc máy Wap Mrum Khmer Thomas Chiết phía sạc lễ Wap Natural Khmer Moringa sống ở cùng